លោកមកនិយាយមួយគ្រូពួកដឹងថាយើងសិស្សផ្កាយអញ្ចឹងណាហ្នឹងគេនិយាយគេពួកគ្នាគេថាសិស្សផ្កាយមិនសួរតារាអាត្មាឆ្ងល់ហើយគុណម្ចាស់ឆ្ងល់រឿងអីអាត្មាខំរៀនគណិតរៀនអត់ចេះគណិតហើយទៅគ្រូនិយាយមួយគាត់ថាគុណនិយាយខុសទេអត់ទេអាត្មារៀនគណិតចេះគុណមានបានរៀនគណិតអត់មួយថ្ងៃរៀនប្រហែលម៉ោងមួយថ្ងៃធ្វើប្រហែលអត់ផងអញ្ចឹងគុណនិយាយខុសគុណត្រូវនិយាយចេះតារាអាត្មាអត់រៀនគណិតបានអាត្មាអត់ចេះគណិតបានត្រូវត្រូវហើយលើគេណាបោះរៀនផងមិនអត់ចេះហើយយើងទៅនិយាយយើងប្រាប់គេថារៀនអត់ចេះមិនត្រូវបើយើងអត់រៀនផងដល់ពេលយល់ទៅលោករៀងភ្ញាក់ដែរតាបើអត់រៀនតែមកគឺចេះមកពីណាដល់ពេលទៅដល់ពេលចឹងហ្នឹងមកចាប់តាមបរៀនលោកលោកចេះគណិតព្រាតបរៀនលោកតាំងពីអត់ចេះសោះបង្កើតគ្រូឲ្យលោកចាំបរៀនលោកអីអីទៅលោកចាប់តាមចេះគណិតយល់គណិតលោកក្នុងគាត់ចាប់តាមចូលចិត្តរៀនគណិតដែរទៅអញ្ចឹងត្រូវការរៀនមិនចេះអញ្ចឹងដូចគ្នាដែរដល់ទៅដល់ជប៉ុនក៏ចឹងដែរយើងមិនចេះមកពីយើងមិនរៀនព្រោះយើងមានត្រឡប់មួយចូលចិត្តพูดគ្រូទៀតខ្ញុំរៀនចេះតែគាត់គ្មានរៀនទេចាំមើលមិនយល់ដល់ពេលមើលមិនយល់មិនអត់មានអារម្មណ៍រៀនដល់ចឹងមិនចេះតែទុកម្លងម្លងវាហើយមិនអត់ចេះតែប្រឡងធ្វើមិនកើតមិនអត់ចេះមិនធ្លាក់អញ្ចឹងដល់ពេលយើងកុំឲ្យអញ្ចឹងយើងត្រូវតែរៀនអញ្ចឹងបានគ្រូចំណាំនិយាយថាបើយើងចង់បកកែត្រូវ follow វិន័យមានន័យថាចូលចិត្តមិនចូលចិត្តមិនសំខាន់ត្រូវតែធ្វើតែធ្វើគឺបានផលហើយ។